ហើយតាមរកកោក្នុងខ្លួនបានហើយកុំចង់ឃើញរូបខាងក្រៅហើយកុំយកការយកសពធ្វើជាធំត្រូវយកខដែលមានគ្រូមានអាចារ្យទៅជាប្រក្រតីដែលជាធំកុំយកខយកសពជាធំទៅយកខយកសពជាធំយូរយូរទៅជាឆ្វេងហើយដែលខ្លៃខហើយយូរយូរទៅជាបារមីបារមីតាមកអស់ទៀតមុនបងយើងចេះជឿទៅចេះដឹកនាំចិត្តជាបានចេះស្អាតទៅយូរយូរទៅចន់ហូបស្មោះបងអើយឲ្យមានតែអមើលអីមនុស្សចាស់ចំណាស់នេះទៅហើយទៅឲ្យក្មេងមើលអត់មានភ្លេងងំពុកសោះខាតជាតិទេជាតិត្រូវតែខាតទៅស្មោះព្រៃទៅខ្វាច់បងបាក់នៅតាមធ្វើទៅដើមព្រៃតោះទៅទីកន្លែងមិនប្រកបចាំបានពីសម័យព្រះមានព្រៀងមួយហៅអាគីតតតព្រះអ្នកត្រង់គាត់500អ្នកណាអាគីតតតព្រៀង500អ្នកអាគីតតតព្រៀងហ្នឹងបួសយកទៅច្បោះណាទៅតាំងអាក្រុមទៅ21ហើយនៅថៃយើងស្បងមួយនៅក្បែរបងនោះមាននាគមួយយើងនឹងចាចាចូលខាងព្រះជាម្ចាស់ប្រមាណលើប្រមាណលើគឺរូបអស្ចារ្យហើយរូបអស្ចារ្យរបស់ទីតប្រព្រឹត្តថាព្រះសម្ដែងអរហត្តអង្គលោកអង្គុយសមាធិគង់សមាធិចិត្តភ្លឺរំពឹងមើលទៅឃើញពួកអាទិតប្រព្រឹត្តនឹងព្រះសម្ដែងអរហត្តផលតាមការ្យៈនៃព្រះមហាមេគលាព្រះទីតតព្រៀននោះគាត់អត់មានស្មឃើញខទេគាត់បោជាដីស្បាច់គាត់ស្វាយគុំដើមឈើព្រៃត្រឹកសាលកាគាត់ដឹកភ្លើងអាំងនេះទេគេហៅកម្មសាសនាខាងក្រៅនោះរកខពុតជំនឿដំណណាគាត់អញ្ចឹងអាទីតតព្រៀនដឹកនាំខុសសារឲ្យទៅជឿឲ្យតបន់ខ្លួនអង្វរអរហើយនឹងដើមឈើតូចដើមឈើធំនឹងពេលចិត្តដីស្បាច់ទៅទីសំយកប្រាក់ទៅទីសំយកគល់ឈើទៅទីបឹងយកកងតូចតូចទៅទីបឹងកងខ្មោចទៅទីបឹងទៅបើយើងនិយាយភាសាសាមញ្ញយើងអត់ថាវាថាជាខ្មោចជាអ្នកតាជាទេវតាជាដើមឈើដើមព្រៃបឹងទៅនឹងបោកអោធ្វើបលីកម្មដាក់ដងដាក់ទៀនដាក់ទៅចោលដាក់ធូបដាក់លៀកដាក់នេះដាក់នោះបូជាបើពួកនោះនេះជាទម្លាប់ពីដើមដល់មកហើយព្រះលោកគាត់ថាអោគឺសត្វព្រះផ្លូវណែឯងណានោះមិនតាមចាក់ទុកទេពួកផ្លូវនោះមិនបានផុតបាត់ល្អទេជាផ្លូវប្រកបដោយភ័យកាត់ចាក់គឺស្លាប់មិនចេះចប់អញ្ចឹងលោកព្រះមហាមេគលានឲ្យទៅប្រុសនេះហាមកលានដែលខាងណែនៅកលៀងចូលអ្នកបានទៅកាន់អត្រណាគីសតព្រៀងដើម្បីញាគីសតព្រៀងនៅផ្ទះណាហើយផ្ទះណាក្នុងសាសនានៃកថាគុណតាមអនុលិខានគុណបបបងគុំគុំសបាយចិត្តណាគុំគុំសំកាត់បាយគុំលៀងវឹងរបស់មហាពិធរិទ្ធឯកោមហារិទ្ធមហារិទ្ធក៏ដល់ទៀងទៅចិត្តទៅកាន់កលែងពួកអគីសតព្រៀងតែមកលឿនដល់លោកអាចារ្យអគិតតព្រៀងអាត្មាខ្ញុំចង់សុំជ្រោកសម្រាប់នឹងមយុបានទេតែទេសំណាក់ទៅឆ្ងាយទៅជាប្របៃអ្នកគ្មានណាទៅទៅ
កុំវិវោចិត្តអីស្ទឹងស្ងគឺកន្លែងដូចកន្លែងខ្លួនទេកុំនោះវាតោព្រាមម៉ៃព្រាមយើងណាស់មោះដូចគ្នាណាគូវិទរោគូគ្នាវាសេះវិទរោសេះគ្នាវាតែមិនវិទរោតែមិនគ្នាវាកោះរកកោះគឺយើងចូលយើងណាស់មោះដូចគ្នាយើងរកគ្នាយើងទៅទៅនៅជារកអីឯងក្បួយយើងក្បួយខ្លួនដូចគ្នាយើងចេះរកគ្នាតាក់នេះក៏គុំរកគ្នាចេះតែនៅជាមួយគ្នាកើតតើកូនគួរតរកូនគួរសេះរកតរកូនសេះអាគីសក់ហើយមែនអ្នកឯងនិយាយដូចថៃបើចាំអីយើងឲ្យសម្រាកនៅជាមួយយើងអាគីសក់ថាសមណៈនេះអញឲ្យបេក្រាទៅឲ្យស្ងោតទៅរួមមួយនៅមាត់ទឹកកន្លែងពោះនេះរីកកន្លែងពោះការចាហើយបងឲ្យពោះស៊ីបងអ្នកសមណៈនោះយើងតោះរួមមួយនៅមាត់ទឹកថាតែដឹងនៅជំនឹកអស់មកលៀនបន្តែតំណគឺថាបើតឲ្យពោះស៊ីទៅនេះរីកយើងទៅតាក់នេះខំទៅមហាមកលៀនព្រឹកមកវឹងមកវឹងមកកំឡុងរឹកពោះទឹកភ្លើងឆាច់មកតែពុះមកទឹកភ្លើងសមុគរៀនកំឡុងបរិហាទុបកមកព្រឹកដាក់ទឹកទៅវិញផ្លែទេបំផុតចាក់នេះនឹងកម្លយត់បាក់ផ្លប់ដល់ចិត្តឈឹងអត់ទៀងមកកណ្ណាទីប្រកាសអីតាមដាក់មកវិញមិនខំតមកវិញតែឯងនៅក្នុងបាបទៀតនេះមួយគេចាក់យកទៅក្នុងនោះនេះតាមដាក់នេះប្រកែមែនណោះប្រកែមែនអាចាក់ណៃគ្រូស្មួយគ្រូខ្ញុំឈ្មោះសំណាក់គ្រូដប់អើយកូនប្រាក់ប្រកែលឹងចាក់តម្រងគ្រូប្រកែសំណាក់ទៅឯងបានថាប៉ុណ្ណោះចាក់ប្រាក់ផ្លែផ្លោផ្លោផ្លែចាប់តំណែងខតាពីប្រកាសប្រវត្តិចោលខសក់បាក់ចោលទៅដល់ខ្លួនសក់ដល់ទៅលះបង់ការបូជាភ្លើងលះបង់អ្វីទៅលែងទីពឹងព្រៃប្រកាសតាវត្តខោបើមកបាយគុំប្រកាសណាហើយក៏ពួកក្នុងសាសនានៃព្រះអង្គសម្រាប់អត្តផលនេះនេះណេទីពឹងដល់ពេលមិនផ្សេងទេបានតែយើងគួរសពថ្ងៃថាណាក់មេសរណអញ្ញាំងពុទ្ធោមេសរណាំងទីពឹងដល់តែលោកខ្ញុំមកកណ្ណាគៀនទេមានតែប្រពុតហើយទីពឹងដល់ផ្ការបស់ខ្ញុំកណ្ណានេះដាក់ឲ្យចំប៉ុណ្ណឹងនេះនឹងបង្វិលជំនឿយើងដាក់ឲ្យចំព្រះព្រោះពីសម័យខាងដើមមានព្រាម500ញ៉ាំទីពឹងអរុករៈទីផ្ដាព្រៃព្រំក្រំថ្មណាស់ស្វែងដល់ទីពឹងតាមព្រៃតាមទឹកទីផុតពួកព្រាមទាំង500នាក់ប្រវត្តិតាមអរាយអ្នកបងចាប់អស់មកទីពឹងព្រះមកបាយជុំព្រះពួកក្នុងសាសនាមេប្រាំហើយបានជឿទៅលើកម្មហើយផលទៅលើសច្ចៈផលហើយចម្រើនកម្មផលមកសញ្ញារហត្តផលនេះទីទីពឹងនេះទៅបានផ្សេងចាក់ទុកនមស្ការព្រៃភ្នំក្រំថ្មខាងក្រៅជាទីពឹងគ្មានដីសក់ទេមានទីបំផុតនៃសក់ទេទីពឹងមិនផ្សេងទេណាមិនមានផុតទុកទេនៅវល់វើក្នុងវាលបរកងចាក់ព្រោះទីពឹងនោះយើងមិនបានបំពេញកតបមិនបានធ្វើបន់ធ្វើទានអីបាទចង់លត់បានអប់រំចិត្តអីមុតមាំទេព្រោះយើងមានរបស់ខាងក្រៅទីពឹងមិនទីពឹងខ្លួនឯងបាទបកលណាមានខ្លួនឯងទីពឹងគិតពីខ្លួនទៅអានឹងឃើញផលព្រះនេះសំណងជាសារៈសំខាន់ណាស់និងមកទៅលើសំណងអញ្ញងពុទ្ធោមេសំណងឡើងទីពឹងតែនៅចំកណ្ណាមានទេមានតែពុទ្ធឯងទីពឹងនៅបសាររបស់ខ្ញុំកណ្ណា
នឹងអនាគតនេះផុតទៅពួកព្រាហ្មណ៍ទាំងអស់នៅពេលផុតទៅជាសាសនាដទៃនោះដែលជាព្រះម៉ោងណាទៅបាត់ខលទៅជាជាទៅសតនៈជាសាសនាអាចណាស់មកតែប្រកាសខ្លួនណាស់លែងទីគុណព្រៃខ្លៅអំពីពុទ្ធដែរណាក់លើសំណងអញ្ញាខំមកលើសំណងបរានទីគុណព្រៃនៃចំការណាស់នេះឡើយមានតែប្រខនឯជាទីគុណបរការរបស់ចំការណាស់ណាក់លើសំណងអញ្ញាសង្ឃោមើសំណងបរានទីគុណព្រៃនៃចំការណាស់មានទេមានតែប្រសំឯជាទីគុណរបស់ចំការណាស់នេះនឹងមកត្នេះវិញអានឹងបានដើរទៅសុខទៅតាមទស្សនវិជ្ជាបាននឹងបានផ្សេងចាក់ទុកមិនមានភ័យមិនមានព្រួយនឹងគឺយើងតម្រង់សតិយើងអ្នកកាន់ពុទ្ធសាសនាឲ្យបានជាជាប្រពុតលោកគោលថាបាបកាណីចាក់បាបកាំងកលយានការីកលយានណានសតិអសតិសតិបច្ចកម្មនិយោអញ្ញរបស់ពុទ្ធិបាបការិយាបាបកម្មអ្នកធ្វើនៅអំពើបាបគឺអក្រក់ខ្លួនឯងសម្លាប់គេលួចគេស្រឡាញ់ប្តីគេស្រឡាញ់កូនគេនិយាយក៏អស់គ្រប់ខោអត់ទឹកបង្គាប្រតិចនឹងនិយាយបាបសារជាស្មោះជាព្រៃដីបាបជាអរុបរៈជាភ្នំជឿននេះជានោះអានឹងអក្រក់ខ្លួនឯងបាបការិយាបាបកម្មទៅជាជននៃខារតិកលយានការីកលយានណាធ្វើល្អបានសេចក្តីល្អខ្លួនឯងអ្នកធ្វើល្អបានសេចក្តីយោគខ្លួនឯងបានសេចក្តីមរតកខ្លួនឯងមានជំនឿជាជាក់របស់ខ្លួនឯងព្រោះខោទេវតានាំឲ្យទៅឲ្យទៅផ្ដាំមានប្រាសទ្ធាសិលៈសត្វចាក់ជាបញ្ញាសទ្ធាជឿទៅលើកម្មហើយថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់សទ្ធាសិលកម្មផលឲ្យបរិសុទ្ធសិល5ចាំទៅ8ឬក៏ចូលដល់សត្វឧស្សាហ៍ដាក់ខរឬបណ្ដោះបញ្ញាកើតសមាធិចាក់ជាលះបង់ធ្វើបន់ដល់មានការអលះអល័យគឺស្ដាយស្មោះអស់វិចិត្រអស់ទុក្ខឡើងបញ្ញាអរុញចិត្តបើកើតលោកតោសាសនោះដល់ខនៅឯកាយទេវតាខ5ហ្នឹងណាបើយើងមានខ5យ៉ាងហ្នឹងគឺមិនកាយទេវតាតែមកទៀតបានលើយ៉ាងថាក៏ខ5យ៉ាងជាបាទចិត្តឬមកសត្វធាតុទីបច្ចកម្មលើនូវអញ្ញាញសត្វទីទឹកនៃបរិសុទ្ធមិនបរិសុទ្ធនៅលើខ្លួនឯងខ្លួនទីពឹងខ្លួនទៅកើតឋានចូលក៏ខ្លួនឯងទៅកើតចូលក៏ខ្លួនឯងកើតព្រះក៏ខ្លួនឯងកើតសត្វដែលរិះឋានក៏ខ្លួនឯងកើតមនុស្សទេវតាខ្លួនឯងខ្លួនឯងជាអ្នកសម្រេចវាសនាឲ្យខ្លួនឯងកម្មណាដែលខ្លួនធ្វើកម្មនឹងវាជាបច្ច័យកម្មនឹងវាជាឲ្យផលដល់ខ្លួនយើងនេះខ្លួនឯងទីសុំខ្លួនឯងសត្វធាតុសត្វទីបច្ចកម្មនៃយោអញ្ញមសោតយេសេចក្តីបរិសុទ្ធមិនបរិសុទ្ធនៅលើខ្លួនឯងអត់មានអ្នកណាជួយខ្លួនទេខ្លួនឯងទាំងអស់ខ្លួនទីពឹងខ្លួនហើយស្លាប់ទៅតែកើតជាអីខ្លួនឯងទាំងអស់ចឹងបានណាយើងខំប្រឹងធ្វើចិត្តយើងឲ្យស្អាតធ្វើចិត្តយើងឲ្យបរិសុទ្ធធ្វើចិត្តយើងឲ្យស្ងប់ធ្វើចិត្តយើងឲ្យមូលកុំឲ្យដាច់ទៅខុសឲ្យត្រង់ជឿទៅលើចាំហើយនឹងអត់ណែជឿឲ្យចាំជឿឲ្យស្មោះកុំគិតចេញពីចាំហើយនឹងអត់ទីពឹងប្រពុតទីពឹងវត្ថុទីពឹងប្រសងកុំទៅទីពឹងអីក្រៅអំពីប្រពុតប្រខប្រសងតែទីពឹងក្រៅអំពីប្រពុតប្រខប្រសងអត់បានស្ដីសឹកអត់មានស្ដីផ្សេងចាក់ទៅទេ
ដល់តែពេលស្លាប់ខ្លួនឯងទៅកើតម្នាក់ឯងឆ្វេងទេអត្តមាទៅជួយខ្លួននេះដល់បែបទេវតាព្រះអង្គក៏មកយកមកកាលណាក៏ជួយជួយខ្លួនឯងដែរក្រៅអង្គុយខ្លួនឯងជួយខ្លួនឯងនៅរឿងពុទ្ធសាសនាដង្ហើមចូលវែងដង្ហើមចេញវែងដង្ហើមចូលវែងដង្ហើមចេញវែងដែរណាទៅធ្វើចឹងធ្វើចឹងទៅដើម្បីបានចិត្តយើងស្ងប់បានស្គាល់សាសនាវិជ្ជាស្រីដឹងនៅរសជាតិនៃកថាអត្តរុណធម្មរុណហើយយើងធ្វើចឹងទៅបើសិនជាកើស្ងល់កើខស្ងល់កើចិត្តស្ងល់អីតាមវាលោកយាយវាលោកតាមានប្រតង់ច្រើនក្នុងពុទ្ធមណ្ឌលចេះកម្មដ្ឋានអនាគតទេកម្មដ្ឋាននឹងចេះច្រើនទៀតណាហើយអាចប្រាប់គ្នាបានអាចពន្យល់ប្រាប់គ្នាបានចែកគ្នាដឹងបានល្មមសំគាល់ដល់ការប្រតិបត្តិជួសណាស់ទៀតហើយអាចស្វែងរកដីសក្ការៈតាមទួតរកទីផ្ដាយណាតាមចិត្តដៃស្នើណាដៃស្នើនឹងជឿឲ្យចំណែជឿឲ្យចំហើយស្មានណាជឿទៅនោះឯងស្គាល់ខ្លួនឯងជឿខ្លួនឯងអញ្ចឹងលេងនេះសំបង្រៀនប៉ុណ្ណឹងសំបង្រៀនប៉ុណ្ណឹងគឺថាចិត្តសកបខ្លួនទៅលើជំនឿណាចិត្តឲ្យចំជំនឿជឿមិនជឿចំជឿកម្មនឹងផលចំដល់ប្រាក់ខ្លួនឯងហើយតែជឿមិនចំប៉ុណ្ណឹងទេមិនចំទេដូចកងណាបាយចំកងមកបាយខុសកន្លែងមួយចំខាងកងមួយចំដាក់កងកណ្ណាបាយចំដាក់កងទៅមិនមុងមុងតែបាយចំខាងខាងទៅម៉ាងម៉ាងអត់ព្រោះអញ្ចឹងបាយចំកណ្ណាយើងជឿមិនចំមិនកើតខាងខ្លួនទេបើយើងជឿមិនចំប្រតិបត្តិមិនត្រូវហើយខំខ្លួនខំធ្វើយ៉ាងណែខ្លួនចោលហើយយើងនៅតែជាទីផងយើងខខាងត្រូវខអងខទៅឆ្វេងខខផ្លូវអង្គប្រតិមាតាមគុណយើងមកធ្វើទុកក្នុងចិត្តថាជាផ្លូវត្រូវនឹងដើរទៅខហើយហើយតែធម្មជាតិទាំងហ្នឹងជាត្រូវឆ្ងាយមែនទេព្រោះគួរខទៅហើយព្រោះខ្លាចតែទីបើយើងដើរទៅដល់ផ្លូវត្រូវទៅទៅឆ្វេងទៅស្ដាប់មកទៅស្ដាប់ទៅខាងខ្លួនខ្លួនទៅឆ្វេងទៅចូលដើរទៅដល់ចំឡប់វិញមកដល់មកខអញខកឯណាដើរតាមមកទីផុតទីទៅត្រឡប់ហើយវិញហើយហើយត្រឡប់ហើយទៅតែខាងស្ដាប់ហើយអត់ហើយអត់មានអីដែរយ៉ាងណាមិញយើងកើតជាព្រះជាសាសនាជាបទវិន័យជាក្នុងពុទ្ធសាសនាហើយយើងជាអត់ចាំជាអត់ណំតែយើងដើរទៅតែឯងខកចឹងទៅតែមកយើងដឹងខ្លួនវិញចាស់ស្លាប់បាទយើងកើតជាក្នុងដឹងដឹងផងស្លាប់ទាំងខកតែជាក្រោយកើតជាមនុស្សមនុស្សតឡែតែមនុស្សអត់ជាអីទាំងអស់អបិសាស្ត្រណាតែជាវង្វេងហើយដល់ពេលយុទ្ធធ្លាក់មនុស្សយើងតែអនាគតទៅជាឆ្នាំយើងស្បៃសត្រូវ10ឆ្នាំឆ្នាំអញ្ចឹងអស់ហើយអស់ពីគង់ហើយតម្រង់ជួបក្នុងសាស្ត្រអាមេរិកនឹងឆ្នាំណាទៅណាព្រោះម្នាក់ម្នាក់ប្រាជ្ញាចង់ជួបសាស្ត្រអាមេរិកណាប៉ុន្តែខោប្រាជ្ញាអាមេរិកនេះអត់ធ្វើទេអត់ដឹងថាខោប្រាជ្ញាអាមេរិកខោតណាទេខោប្រាជ្ញាអាមេរិកខោពីប្រត្រៃប្រាណឯងព្រះជាម្ចាស់សូមបីខោប្រាជ្ញាអាមេរិកក៏លោកប្រតិបត្តិតាមកពី